តោះសួស្តីបងប្អូននេះមកមើលកូនចៅអកនេះគេបានកណ្ដាប់ត្រូវថ្មីហ៎នេះធ្លាក់មកវាចូលចិត្តណាស់មកនេះមកដដើមនេះអូតិចសាទេថ្ងៃនេះគេច្រូតស្រូវនៅក្បែរផ្ទះហ្នឹងអញ្ចឹងទិញកណ្ដាប់គេ20កណ្ដាប់ហើយមកដាក់ជ្រុះខ្លះខ្លះនេះវាស៊ីក្បែរគេដល់ដដើមនេះរត់ទៅតិចសាច្រើនណាស់បងប្អូន ហើយមិនព្រៃដាក់មកកដាប់ដែរវាជួយចិត្តស្រូវថ្មីបងប្អូនហាស្រូវទាំងកធុនអត់ស៊ីតែបាត់ជ្រុះចេះវាដដើមគ្នានេះអាកូនត្រាម៉ានេះថតអាមកសបុកនេះសិនចាំវីដេអូក្រោយថតអាបាត្រាម៉ាបាត្រាម៉ាអំពើស៊ីមកកដាប់ដែរកាយទៅកាយវាសបាយវាស្អែមវាហើយកូនចៅមកអើយចាំមន់សបាយទៅដាក់ចំណីហ្នឹងបងប្អូនមកវាដណ្ដើមគ្នាស៊ីទៅយើងសបាយចិត្តទៅគេធូរស្រាលកុំឲ្យតានតឹងពេកព្រោះមករយៈនេះគឺក្បាលនឹងរឿងចោលសៀមវាឆ្លៀតពៀនមកលើទឹកដីយើងបងប្អូនហើយរស់នៅតាមព្រំដែននេះគឺរស់នៅទាំងភ័យខ្លាចផងហើយចិត្តនឹងក៏វាក្លាហានទៀតថាមិនទៅណាចោលស្រុកគឺនៅចាំផ្ទះសម្បែងនៅព្រំដែនហ្នឹងនៅជាមួយបងបងកងទ័ពយើងបាទអញ្ចឹងតនេដាក់ចំណីមន់ទៅថតបង្ហាញបងប្អូនហ្នឹងក្នុងកំឡុងពេលនេះបាទអរគុណច្រើនបងប្អូនជួបគ្នាវីដេអូក្រោយ។